ចាក់កសូនលំអនកាយគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូននៅក្នុងបណ្ដាញសង្គម YouTube ទាំងមូលធ្វើត្រឡប់មកជួបគ្នាសារជាថ្មីនៅក្នុងតម្រុយឆ្នោតយួនពហុនឹងអាថ្ងៃទី6ខែ2ឆ្នាំ2021ជូនពុកម៉ែបងប្អូនប៉ុន្តែមុននឹងចូលដល់តម្រុយឆ្នោតថ្ងៃទី6យើងក៏លើកមកមើលតម្រុយឆ្នោតថ្ងៃទី5ទាំងអស់គ្នាអញ្ចឹងសម្រាប់ថ្ងៃនេះជាថ្ងៃសុខអញ្ចឹងហោអាចចេញរួមគ្នាបងប្អូនចេញ38ស្ដាយដែរកូនចេញ3អត់បានឲ្យអស់ណាស្ដាយមែនតើចាឲ្យ34ចាយើងហួសដល់តែ4លេខចាស្ដាយមែនតើចាកុំអីកុំចូលបាត់ហើយពុកម៉ែបងប្អូនចាអត់បានឲ្យអស់ឬអត់ត្រូវចាឥឡូវកុំឲ្យខាត់ពេលយូរយើងចូលដល់តម្រុយឆ្នោតថ្មីរបស់យើងគឺថ្ងៃទី6ខែ2ឆ្នាំ2021ហើយចំពោះពុកម៉ែបងប្អូនដែលមិនទាន់បានចុចជឿ Subscribe Channel របស់នេះខ្ញុំក៏សូមចុចជឿម្នាក់មួយផងរួចដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីនឹងមុនគេបងអស់អញ្ចឹងឯនឹងលេខតូចរបស់យើងគឺមាន78ចាចា12ចាគុណតើចេញ10ទៀតពុកម៉ែបងប្អូន10រាល់ថ្ងៃតែម្ដងចា68ចានឹង00សម្រាប់លេខអូសបងប្អូនធ្វើការអូសនៅខ្ទង់10ចាខ្ទង់7ចាស្លាញ់ខ្ទង់ណាអូខ្ទង់នឹងមកខ្ទង់6ចាសម្រាប់លេខធំអញ្ចឹងលេខធំរបស់យើងថ្ងៃហ្នឹងគឺមាន123ចាអញ្ចឹងលេខធំយើងគុណណាបងប្អូន336ចា386សុំទោសពុកម៉ែបងប្អូនចាហ្នឹង712ចានេះគឺជាតម្រុយឆ្នោតជួនប៉ូហូនឹងអាថ្ងៃទី6ខែ2ឆ្នាំ2021ពុកម៉ែបងប្អូនគឺអាចយកទៅផ្សងសំណាងបានជួនប៉សំណាងល្អនឹងហេហេទាំងអស់គ្នាសូមអរគុណសូមជម្រាបលា